អភិបាលខេត្តកំពង់ស្ពឺត្រៀមម៉ូតូ33គ្រឿងដើម្បីជារង្វាន់លើកទឹកចិត្តសម្រាប់សិស្សចំនិទេស្អេ អភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងបានប្រកាសនៅលើទំព័រ Facebook ផ្លូវការនៅថ្ងៃទី15ខែមករាឆ្នាំ2022នេះថាម៉ូតូម៉ាក់ស៊ុម MX ចំនួន33គ្រឿងដែលសរុបជាថវិកាប្រមាណជាង70000ដុល្លារអាមេរិកនិងត្រូវប្រកលជួនសិស្សដែលប្រឡងជាប់និទ្ទេស A ចំនួន33នាក់នៅក្នុងខេត្តកំពង់ស្ពឺដើម្បីជារង្វាន់លើកទឹកចិត្តអភិបាលខេត្តកំពង់ស្ពឺរូបនេះបានសរសេរនៅលើ Facebook ផ្លូវការបែបនេះថាអបអសាតូជាមួយនឹងក្មួយៗដែលបានប្រឡងជាប់សញ្ញាបត្រមន្ត្យមសិក្សាទុតិយភូមិនីសម័យប្រ រងទី27ខែធ្នូឆ្នាំ2021ជាពិសេសសំកោតសាសានដល់ក្មួយៗដែលបានខិតខំប្រឹងប្រែងរៀនសូត្ររហូតប្រឡងជាប់និទ្ទេស A ជាច្រើនអ្នកបើទោះបីជាថត់នៅក្នុងដំណាក់កាលដ៏លំបាកនៃការរីករាយដោយជំងឺ Covid-19 ក៏ដោយឆ្លៀតក្នុងឱកាសនោះលោកវ័យសំណាងក៏បានអបអរសាទរមិត្តដាបៃដាអាណាព្យាបាលសិស្សដែលបានផ្ដល់ឱកាសឲ្យកូនកូនបានរៀនសូត្របពេញលਿੰងរហូតទទួលបាននៅកិត្តិយសគឺចិត្តិភីល្អសម្រាប់ខ្លួនឯងសម្រាប់គ្រួសារសម្រាប់សាលារៀននិងសម្រាប់ខេត្តកំពង់ស្ពឺ ជាមួយគ្នានេះអភិបាលខេត្តកំពង់ស្ពឺក៏បានអញ្ជើញដល់សិស្សានុសិស្សឲ្យត្រូវខិតខំប្រឹងប្រែងរៀនសូត្រដើម្បីយកចំណេះដឹងចូលរួមអភិវឌ្ឍក្រសាសហគមន៍និងសង្គមជាតិទាំងមូលពីនាងខ្ញុំស្រីនិតដាក់តាម news